នៅក្នុងឱកាសអញ្ជើញចូលជួបសម្ដែងការគួរសមជាមួយឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅព្រឹកថ្ងៃទី5ខែតុលាឆ្នាំ2022លោកហុកសុធីនាយកអង្គការស៊ីប៉ាបានដឹកនាំគណៈកម្មការរៀបចំពិព័រណ៍សិភើកម្ពុជាលើកទី9ដើម្បីរៀបការជូនឯកឧត្តមអំពីការរៀបចំពិព័រណ៍សិភើកម្ពុជាដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី9ដល់ថ្ងៃទី11ខែធ្នូឆ្នាំ2022នៅបណ្ណាល័យជាតិស្ថិតក្នុងខណ្ឌ
ហើយក៏ក្រុងនាំយកនៅសៀវភៅរបស់ក្រសួងព័ត៌មានមួយចំនួនដាក់តាំងក្នុងពិព័រណ៍នោះផងដែរ